អត់ទេបើសិនថាមានអ្នកជួយដូចថាឲ្យគ្នាទៅរៀនគ្នាក៏ចង់រៀនតទៅទៀតដែរចង់រៀនណាពីរនាក់ទៅលើបងថារៀនដែរហើយល្អណាស់វារៀនហាត់តែខ្មែរនេះកូនណាល្អណាដាំបាយធ្វើម្ហូបចាំដាំបាយចាខ្ញុំទៅសើចាំដាំបាយធ្វើម្ហូបទូចប៉ុណ្ណេះចេះចេះទុកធារៈទាំងអស់ដូចកូនស្រីខ្ញុំអញ្ចឹងចាខ្ញុំទៅសើមែនតាកូនបងកូនបងចេះដូចកូនស្រីបានឡំដល់ផ្ទះបងប្រុសម្នាក់ណាដែលមានកូនកំព្រា3នាក់ហើយជាមួយឪពុកណាតើក៏ភាសាសនាហ៎ភាសាសនាបន្តិចបងប្រុសបាន3នាក់កូនបាទ4នាក់កូនហើយ4នាក់ចុះប្រពន្ធប្រពន្ធឬក៏តាមប្រវត្តិប្រពន្ធរបស់ប្រវត្តិបារាំងហើយប្រពន្ធនេះហ៎មើលប្រពន្ធប្រាប់ប្រពន្ធយូរហ៎បងយូរទៅយូរបាទឥឡូវខ្ញុំមកដល់ផ្ទះបងប្រុសជាងសំណង់អត់មានសំឡេងចូលទេបងអីតើអីទេនឹងអូណាណាជួយគាត់ប្រុសណាណាកូនណាកូនកូនបើកាតាគេបើចាដាក់លឹកបាទអូខេយកហ៎ពួកចង់ស្រួយអត់ស្រួយហ៎នេះចាំសភាស្រួយគាត់នេះមួយចឹងណាញ៉ាំសភាសួរណាសួរសួរប្រវត្តិបាយរីមកណែតាពូមកខាងណាមកពូមកខាងណាមកបាទខ្ញុំសួរឲ្យពូរត់មកត្រេះមកមកមកត្រេះមកយើងសភានេះនេះក្រណណាយើងឲ្យរត់ចោលនេះពូនរត់ចោលបាទចាំជាបឋមសូមគោរពជម្រាបសួរពុកម៉ែបងប្អូនយាយលោកតាឪពុកមីងមីក្រុមអាចារ្យឋានទាំងអស់ទាំងក្នុងស្រុកនិងក្រៅស្រុកបាទហើយថ្ងៃនេះបងវិចិរិនជាមួយនឹងខ្ញុំបាទបានមកដល់ទឹកដីនេះហៅអីគេបងភូមិអីគេអីសនុកភូមិគេបងដូចជាសនុកជ្រៃលោកជ្រៃបាទអឺឃុំឃុំទឹកខ្លាឃុំទឹកខ្លាស្រុកអខាទីមានជ័យនេះហើយបាទអញ្ចឹងគាត់គឺជាជាងផ្សារដែកហើយបងផ្សារដែកយូរហើយយូរបងយូរហើយបាទចំ10ឆ្នាំ4 10ឆ្នាំហើយហើយចោះលើថាមានកូនប្រហែលបងកូន3នាក់បងកូន3នាក់ប្រុសប្រហែលស្រីប្រហែលប្រុស2ស្រី1ប្រុស2ស្រី1ហើយបច្ចុប្បន្នភាពនេះបងនៅអ្នកណាខ្លះនៅជាមួយណាខ្លះយើកូនខ្ញុំនៅខ្ញុំទាំង3នាក់នៅកូននៅជាមួយបងទាំង3ហើយដល់ពេលប្រពន្ធប្រពន្ធវាតាមប្រុសអត់បងក៏រត់ចោលបងហ្នឹងគឺមិនមានទំនាស់គ្នាអត់ទេអត់អត់ខ្ញុំយើងថាខ្ញុំហែធ្វើការបាត់ទៅខ្ញុំមិនដឹងរឿងថាគេមានហែប្រុសយើងមកតាមទៅឃើញទៅ
គេគេវិញជាថាចោតថាខ្ញុំយើងចេះទៅរស់រឿងវារហូតអូយើងមិនយើងបានទៅរស់រឿងវាហ្នឹងខ្ញុំមិនដែលបាននៅអីធ្វើការហូតបាត់បាត់បាត់ខ្ញុំមិនត្រូវមានរឿងជុំអូចង់ថាខ្ញុំយូរចង់ជប់ចង់ជប់មកជាងឆ្នាំជាងអូចង់ជាងមួយឆ្នាំហើយអញ្ចឹងមានន័យថាបងតែងតែទៅធ្វើការខាងក្រៅបាត់បាត់ដើម្បីបងជុំវិញចេះទៅរស់រឿងបើថាយើងហ្នឹងចេះទៅសំរឿងវាចេះរស់រឿងវាអូហាត់ផលដើម្បីបានលេងដើម្បីបានរត់ចោលអញ្ចឹងទៅបាទអញ្ចឹងពួកខ្ញុំមានអីទេជាពិសេសលោកពូគាត់មានទឹកចិត្តលើថាបងចិញ្ចឹមកូនហើយលើតារៀនអ្នកណារៀនខ្លះបងកូនទាំង3ហ្នឹងរៀន2នាក់ហើយតែបាទឆ្នាំក្រោយហ្នឹងមានចូលរៀនអូអូននោះចូលរៀនថ្នាក់ទី8ណាអូននេះខ្ញុំទី4ចាអូនកណ្ដោះចាទៅរៀនបានមជ្ឈបាយអីទៅរៀនសាលារៀននៅឆ្ងាយអត់នៅអូទៀតដែរតារៀនឬក៏មិនមានអីជិះទៅរៀនអឺនឹងហើយនេះលោកតាគាត់មានទឹកចិត្តលើថាអញ្ចឹងចង់មើលរោកង់ឬអីឲ្យជីលោកលោកពូមានអីមានប្រសាសន៍អីខ្លះលោកពូឲ្យកាហ្វេណាពូដាក់ពូដាក់ពូមានប្រសាសន៍ទេលោកពូអាយុប៉ុន្មានណាខ្ញុំអាយុ13ហើយអត់ដៃនេះអត់មានក្រោយអត់លើដាក់អាយុប៉ុន្មាន13នេះកូនទី1បាទកូនទី1ខ្ញុំទី1ចុះចំ1ទៀតណាណាមកនេះនៅហាក់ទៅនៅឯផ្ទះផ្ទះម៉ែនៅជាមួយម៉ែនៅម៉ាយនៅចិត្តនេះដែរបានហៅមកទៅថាបទៅហៅមកចាំទៅអត់ទេថាទេបើថាគ្នាណាហើយ control តាណាឥឡូវគាត់នាំទៅទៅមើលកង់មកចាំទៅមើលកង់ទៅមកហើយដល់ពេលមើលកង់ស្លាញ់កង់គាត់ថាជិះទៅកង់ចង់ឲ្យជិះឲ្យទៅរៀនណាហ្នឹងចូលគាត់ទៅនាំតិចទៅប្រយ៉ាងប្រាប់គេទៅប្រែចូលដែរឯងកាន់មុនណាជិះកង់គេទៅឯងបាទគេដឹងបាទអត់ទេសូនតែចុះមានដឹកម៉ែដឹកអីដែរខ្ញុំអត់នៅខងកត់ទៅតាមគេអូកត់ទៅតាមគេហើយចុះមានប្រាប់ហ៎ឬក៏មិនទៅបានតែកត់ទៅហ្នឹងមានប្រាប់យើងឬក៏មិនដែរអត់បានបដាអញ្ចឹងអូអញ្ចឹងអត់មានអាឡោះឡាយយើងសោះបដាអឺឯស្លាញ់ពុកអត់ស្លាញ់អូស្លាញ់ប្រកបមានទៅរកមកត្រូវហ្នឹងណានៅចិញ្ចឹមយើងអត់ចោលយើងបាទហើយថានៅទៀតក្រោយពីតំណេពីការសិក្សាមានជួយពីការងារពុកខ្លោតជួយដាំបាយលាងចានអូដាំបាយលាងចានចាំអីចឹងទៅបាទអូទៅជុំមកឈ្មោះអីឈ្មោះអីអូនឈ្មោះអីខ្ញុំឈ្មោះករណាណាករណាលីករណីលីករណាអូលីករណាអូលីករណាឈ្មោះករណាឈ្មោះករណាចូលអូនកណ្ដោះលីអីគេលីចាន់សៃហាលីចាន់សៃហាអូលីចាន់មួយទៀតលីចាន់សៃហាចាប់បងស្រីបងស្រីឈ្មោះអីនីលីកាអេលីលីកាលីលីកាអឺឈ្មោះសាក់ប្រុសក៏ហ្នឹងហើយអញ្ចឹងមានអីទេកុំឲ្យខាត់ពេហើយបងក៏ត្រូវទៅធ្វើការបន្តផងហើយយើងចាណានៃលោកពូមានជួងគាត់ទៅជាមួយយើងហ្នឹងហើយ
ទៅទៅកន្លែងគេទិញកង់នៅកន្លែងគេទិញកង់ណាតោះនៅកន្លែងគេលក់កង់អញ្ចឹងឥឡូវបងចាស់ទ្វារទីឲ្យត្រូវចាក់សោចាក់អោហូបបាយសិនណាបាយហើយចាំខ្ញុំឲ្យទៅហ្នឹងហើយហូបបាយបងទៅនោះទៅអូនមិនម៉ែចាំពួកខ្ញុំនាំទៅកន្លែងកង់រួចហើយមិនដាក់ខ្លួនមកនេះវិញឬក៏យកទៅឲ្យទីនោះឬមិនបងចរិនតើស៊ូវិញតែលពូតែលពូចង់បានតម្រងបែបម៉េចបើមកណែអូនមានសារទេមានអីតែចាំមកខ្ញុំហៅចាំនេះក៏បានចាំជូនមកនៅមកចាំមិនហៅចាំខ្ញុំចាំអូអូខេអូខេអញ្ចឹងមានរបងហូបអីនៅចាំនេះទៅចាំពេលពួកខ្ញុំមកវិញចាំតើទាំងអស់គ្នាចាំតែឲ្យគេទៅរកពណ៌ទៅនេះនេះឲ្យគេទៅខ្លួនគេទៅរកពណ៌ហើយតើទី2លពូរួចមិនអត់ទេតែតែមួយទៅណាតើតែមួយតែតែមួយក៏ឲ្យយ៉ាប់ដាក់ចេញចូលហើយដល់គេចាំពួកឲ្យអូខេអូខេណាណាចាំតិចឲ្យអូនជិតជិតជិតបាទអញ្ចឹងមុនហ្នឹងយើងបានសួរនាំក៏ដូចជាដឹងពីស្ថានភាពដឹងពីប្រវត្តិគាត់ខ្លះខ្លះដែរប៉ុន្តែឮតែមួយខាងដោយយើងមិនទាន់អស់ចិត្តចង់ដឹងបន្ថែមទៀតថាតើពិតជាដូចអ្វីដែលគាត់បានប្រាប់ខ្ញុំអត់ព្រោះគាត់បានប្រាប់ពួកខ្ញុំថាគាត់មានកូន3នាក់មានកូន3នាក់កូនទូចមួយទៀតតាកូនកូនស្រីមួយទៀតហើយបាទអញ្ចឹងគាត់រស់នៅជាមួយកូន3នាក់នឹងឯងហើយប្រពន្ធហ្នឹងគឺឮថាចាក់ចាញ់ចោលគាត់ហើយអញ្ចឹងណាហើយយើងក៏អត់ដឹងមូលហេតុអីមានរឿងអីយ៉ាងណាក៏យើងអត់ដឹងដែរអញ្ចឹងចង់ដឹងពីចង់ដឹងពីអ្នកចិត្តខាងថាបងមានដឹងខ្លះទេថាតាគ្រួសារគាត់មិនដែរមានទំនាស់ទើសទេគ្នាអត់ទេឬបងអត់ទេប្រពន្ធគាត់អត់ដែរសងងាយឆ្លោះគ្នាដូចឬក្រៀងក្រងដូចអ្នកជិតខាងនិយាយរួមតែខ្ញុំអត់ដែលឮគាត់ឆ្លោះគ្នាប្អីប្រពន្ធគាត់ណាដែរតែដល់ពេលបែកបែកគ្នាបណ្ដោះខ្ញុំអត់អត់ដឹងដែរហ្នឹងហើយអត់ចូលក្នុងដែរណាអូខ្ញុំមិនដឹងខ្ញុំមានមូលហេតុអីខ្ញុំក៏ក្នុងវងគ្រួសារក៏ខ្ញុំអត់សូវដឹងដែរតែឃើញតែពេលមិនដែរសោះឆ្លោះគ្នាឮដូចគេឯងផងបាទអូតែចុះបងយល់មិនដែរសម្រាប់ក្មេងៗឯងដែរបានដែលណោតបន្ទុកជាមួយនឹងបងប្រុសអញ្ចឹងណាអត់ទេបើសិនថាមានអ្នកជួយដូចថាឲ្យគ្នាទៅរៀនគ្នាក៏ចង់រៀនតទៅទៀតដែរចង់រៀនណាពីទៅលើបងថារៀនដែរហើយល្អណាស់វារៀនហត់តែខ្មែរអ្នកកូនណាល្អណាស់ដាំបាយធ្វើម្ហូបចេះដាំបាយចាំសើចាខ្ញុំសើចេះដាំបាយធ្វើម្ហូបទូចប៉ុណ្ណេះចេះចេះទុកធរៈទាំងអស់ដូចកូនស្រីខ្ញុំអញ្ចឹងចាខ្ញុំទៅសើមែនតាកូនបងកូនបងចេះដូចកូនស្រីហ្នឹងហើយតែបើកូនទី2ចឹងលេងតិចមើលតែមុខដឹងហើយលេខមួយស្ទីលតិចហើយស្ទីលធម្មតាស្ទីលធម្មតាស្ទីលហើយតាទីចូលវត្តប៊ូអស់តានេះបាទអញ្ចឹងរឿងហ្នឹងគឺมันមានជាចំនួនទឹះតេងឬក៏បញ្ហាអីទេនៅសុកសោកក៏ចាក់ចោលចឹងទៅហ្នឹងឯងខ្ញុំក៏ដែរលើកទៅឆ្លោះគ្នាថាយើងមកទៅយើងមិនហាចេះតាមបានចេះយកបានហ្នឹងឯងគេចោតថាយើងចេះចោតរហូតខ្ញុំថាវាទៅនោះខុសនិយាយរួមទៅគេមិនពេញចិត្តរស់នៅជុំអីធ្វើម៉េចគេយើងខុសមែនណាខុសអីយើងមានតាមផ្លូវច្បាប់ទៅច្បាប់យើងមានទៅបាទបើថាគាត់ខុសហៅមកវិញវិញដល់ឡើងខុសនេះមួយខុសនេះមួយបើថាមិនធ្វើតាមទេខ្ញុំសុំលេងឲ្យចេះចោតណាឲ្យមានតាមសិលត្រឹមត្រូវតើខ្លាចអីចាបាទនិយាយទៅនិយាយតាមផ្លូវច្បាប់ទៅហ្នឹងហើយតែនេះគាត់ចាក់ចេញដោយខ្លួនឯងអញ្ចឹងខ្លួនឯងចាកូនគាត់អត់អាល័យអត់គាត់ថាគាត់ថាស្រឡាញ់កូនគាត់ស្រឡាញ់គាត់ថាគាត់ស្រឡាញ់កូនគាត់ចង់បានកូនតែមិនដឹងហ្មងអត់យល់ត្រង់ទៅណាបើគាត់ថាចង់បានមកនិយាយជុំគ្នាមកបើថាលេងលះប្តីប្រពន្ធចង់បានកូនមកនិយាយជុំគ្នាមកចែកមកចេះចង់ទៅចាវាឲ្យយើងទៅ3វាឲ្យយើង3អញ្ចឹងអឲ្យអូនអត់ដឹងរឿងទេគេក៏មិនដឹងកូននេះដឹងរឿងបើ
វាដឹងរឿងតែក្មេងនេះគេវាចេះនិយាយថាម៉េចវាមិនទៅហ៊ានមកអីអីនឹងក្រាប់យើងខ្ញុំនិយាយថាវាមិនហ៊ានក្រាប់យើងខ្លាចក្រាប់ទៅខ្លាចម៉ែអបាយនិយាយទូរស័ព្ទអីមួយប្រុសកូននឹងអស់អ ah. ើហើយហើយខ្ញុំមិននៅណាខ្ញុំហៅទៅដល់ដីនៅសំរៀបហ្នឹងទៅការសំរៀបអូនឹងនិយាយទៅហ្នឹងហើយទៅជាចោះថាយើងជាចោះនៅប្រុសក្នុងនាមថាខូចតែខូចចេះគិតប្រពន្ធកូនក៏អត់មានបញ្ហាដែរតែតាមកណ្ដាលមានផ្ទះមានអីនៅទៅយើងនៅទៅដាំបាយដាំទឹកឲ្យកូនហូបទៅអារឿងខូចយើងមើលអត់ឃើញទេមនុស្សប្រុសមួយណាក៏ខូចដែរបាទតែសុំឲ្យតែគិតចេះគិតគ្រួសារខ្លះបានលុយមកទៅលេខឲ្យយើងចាយខ្លះគាត់ថាខូចហើយគ្មានអីឲ្យយើងសោះនេះមាននៅមែនអត់ហ្នឹងហើយត្រូវហើយសំរុំត្រូវទៅសំរុំតើប្តីសំរុំនៅបានក្នុងឋាននាមថាខូចក៏ខូចគេមិនបានយកលុយចេញពីយើងទៅអស់អស់ហើយណាគេមានតែរមឲ្យយើងគេចាយតិចតួចអស់គេចាយខ្លះទៅបានខ្ញុំអត់ដឹងកាន់ជើងខាងណាតែយើងមើលឃើញអញ្ចឹងនិយាយខ្ញុំទៅហ្នឹងយើងអត់តលៀកខុសទៅខាងណាយើងគ្រាន់តែចង់ដឹងស្ថានភាពថាតើប៉ះដូចបងនិយាយអត់ប្រុសហើយកូនយើងបើសិនជាខ្ញុំវិញខ្ញុំចិត្តអត់ដាច់ហើយកូនក៏ចេះទាំងអស់បាក់បងកាន់តែចេះទៀតចេះដាំបាយធ្វើមកចេះធ្វើមកបីខ្លះហើយចេះមើលប្អូនទៀតនេះខាងត្រង់អាមើលប្អូនខ្ញុំឆ្លាញ់ហើយប៉ាទៅធ្វើការមកដល់ម៉ោងម៉ោងប៉ុន្មានអឺកូនបងចេះបាយទឹកហូបធ្វើការដល់បាយធ្វើការដាច់បាយដាច់ទឹកអីចឹងទៅតែវាបងប្អូនវាក៏មាននៅគ្នាស្រស់មីស្រស់អីហូបទៅនៅបងប្អូនហូបចេះថាមករស់ចឹងណាចាមករស់ទៅធម្មតាដូចគេបាទអញ្ចឹងអត់អីទេមានតែប៉ុណ្ណឹងអរគុណច្រើនហើយបងមើលនេះពងកថាលោកពូគាត់មានទឹកចិត្តហើយយកបងហ្នឹងទៅធ្វើកន្លែង stand ទឹកដល់ពេលសួរនាំដឹងរឿងទៅក៏គាត់មានទឹកចិត្តចង់រំលែកទឹកចិត្តតិចតួចរកកង់រកអីជិះបានទីតរៀនសម្រួលដោយថាมันមានតែច្រើនប៉ុន្តែសម្រួលទុកលំបាកខ្លះៗតែប៉ុណ្្នឹងទេឥឡូវតោះកុំឲ្យខាត់ពេកអរគុណច្រើនបងស្រីបានអរគុណច្រើនចែករំលែកនៅដោយថាបានបន្ថែមបានឥឡូវរកជូនគាត់ទៅមើលកង់តោះអរគុណច្រើនណាបងចូលមកចូលមកខាងក្នុងមើលមើលស្លាញ់ពេញចិត្តមួយណាមើលពេញចិត្តតែចាំទិញបំយោបាទពេញចិត្តខ្ញុំពេញចិត្តមួយណាមកជួនអីណាខ្លាញ់មួយណាសាមួយនេះឬអត់ខានជួនខាងក្នុងយើងកុំខានថាអឺពេញចិត្តចូលអានេះបាត់បានបាត់ខ្លួនបាត់អីបានតែមានចូលមកជួនបងហើយអូនឯងនិយាយពីកង់ស្លាញ់អត់មុនហ្នឹងមើលនេះហ៎សមុទ្រចេះអាពូហ្នឹងឬក៏ពូអីពូហ្នឹងឬក៏ពូហោមឬក៏ពូណាចេះអត់ស្លាញ់ហ៎អូស្លាញ់ណាស់ពូចេះមើលមើលយកពូហ្នឹងឯងបើថាស្លាញ់យកពូហ្នឹងឯងមើលមកពួកឯងបើមើលឲ្យម្ចាស់គេនេះឲ្យពូឲ្យម្ចាស់គេអូហើយដួលមកគេ
ដួលគេពូសងឡោះណាណានេះក៏ឲ្យមើលពោះខៀវនេះបាទពោះខៀវអត់ដល់បានឯដល់កន្លែងបានហើយបាទមកដល់ចិត្តជិនមើលបាទឡូវដល់កន្លែងទីកង់ហើយមកអឺឡើងគួរទៅវិញសាឡើងទីមើលមួយអូនេះអានេះទៅទីឆ្លាតវានេះនេះឆ្លាតវាបាទអានេះទិញបានទេខ្លះហើយអត់មានចោះបានទេអត់មានអីប្រមោះប៉ុណ្ណាមានអ្នកលក់ឯងតើអត់មានចោះអីទេថែមទៀតអត់មានហ្វ្រីអីខ្លះចេះឬក៏ចង់អីបងអើយពួកអានោះវាមានមកឈុតឯងបើពួកអត់ទេទេវាមានអផុកអានេះគឺវាដាក់ឲ្យមានអីថែមមកអីទៀតបើដាក់មកអត់ទេអានោះចាំមិនចោលឯខ្លះអត់កាត់ថងបងថាកាត់ឆាយឲ្យ130ឲ្យបើលក់ធម្មតា145បង130ចាលក់តែ130ឲ្យគេបើកាត់145បាទម៉េចអូនពេញចិត្តអត់បាទហ្នឹងតែអូខេហើយរមូតហ្នឹងគឺរបស់ពេញស្រឡាញ់មិនស្រឡាញ់ចាំយកបើអត់ស្រឡាញ់កុំយកមិនពូអ្នកទិញអត់ទេពេញចិត្តអត់អ្នកទិញពេញចិត្តខ្ញុំអ្នកនេះក៏ដើមថោកក៏ពេញចិត្តដែរពេញចិត្តណាស់ហើយទិញឲ្យក៏អត់ដែរខ្ញុំខ្ញុំចាប់បានដែរបាទពេញចិត្តហ្នឹងហើយពូចាំអូខេអាចចង់អត់ថែមមួកអីអត់ថែមមួកអត់តែគាត់មានទេបើយកមួកនេះខ្ញុំថែមអត់ដែរមួកម៉ូតូបើមួកខ្ញុំនោះថ្លៃមួយ30រៀលមិនដោះខ្ញុំកង់ខ្ញុំមួយមួកម៉ូតូហ្វ្រីដែរចាអានេះខ្ញុំយកទៅព្រីម៉ូតូអាទីໃຊ້តែដល់ព្រីមួយទៅកៅឆាយទៅដល់ព្រីទេរបស់ខ្ញុំយកមកព្រីនៅក្នុងម៉ូតូលក់កង់នៅមុខផ្សារថ្មីមកទីកង់ឲ្យអូននៅខាងពូអស់ឃុំទឹកខ្លាដែរពូជាកមេញយ៉ាងណាមីងនៅឲ្យនេះសមកក៏បានទីកង់ឲ្យសារឃើញមានជីវភាពខ្វះខាតអញ្ចឹងណានេះពាន់130ដុល្លារតម្លៃ130ដុល្លារយ៉ាក្នុងដែរណាតើតើណាតើគិតលុយគេអូអស់ជាងរៀបចំមកតិចចុះតើអូបាទតម្លៃ130ដុល្លារបងប្អូនមាននេះពុកជាងពុករៀបចំមកហើយសាប់អរគេតតសាប់សាប់ហ្នឹងទេយ៉ាងណាមានណាស្នប់ដែរនេះយើងសាប់អរគេសាប់ឲ្យតែបើគេគេទៀតគេតតសាប់ស្នប់ហ្នឹងឥឡូវនេះគេមានសិនគេតពូហ្នឹងគេបាញ់ឈិតអត់បានយើងសម័យហត់សាប់ត្រឹម15បាតបុកត្រូវសាប់15ខ្មែរអានោះមួយវងទៅបាទ
អូបាទអានេះអានេះម៉ោងតើអត់ដល់អត់ហើយមានលេខមានម៉ោងមើលម៉ោងវាការតើមកថ្មតាណាទេចាអស់ថ្មហើយអត់ឃើញមូលបានតើមូលបានមិនមូលចេញតែអាខ្លះវាទៅកាប់ចូលយើងទៅសរីម៉ោងអូគេដាក់អញ្ចឹងមានម៉ោងនេះលកាយើងធម្មតាហ្នឹងអូនតិចដោះលេខបាត់ហ្នឹងតោះនេះលកាបាត់ក្នុង71សាថ្មីបងនេះមកសាថ្មីមកអត់ថ្មហ្មងពេលនេះដូចជាកូនជាងកំពុងតែធ្វើដល់ស្តែនទឹកនៅផ្ទះរីហូលចាំខ្ញុំទៅដល់ខ្ញុំថតសកម្មភាពជាងឲ្យបងប្អូនមើលដែរតែដោយសារគាត់មានម្ដាយដែរតែម្ដាយវារត់ចោលបាទតែរត់ចោលបាទរួចនឹងមានគាត់នឹងមានកូន3នាក់គាត់ធ្វើការសំណង់ឬផ្សារដែកឬអីផ្សេងៗគាត់ជាងដែកបាទគាត់ធ្វើការនៅផ្ទះរីហូលគាត់ទៅធ្វើការដាក់ស្តែនទឹកនៅផ្ទះគាត់ទៅក៏ពូតាមីក៏ឃើញគាត់ទៅសួររួមទៅក៏ឃើញមានថាបានការខ្វះខាតដូចជាកូនទៅរៀនទៅសូត្រឲ្យខ្វះកង់ជាអញ្ចឹងពេលហ្នឹងក៏ក៏មានបាទទឹកចិត្តអណិតអាសូរក៏ទិញកង់ឲ្យក្មេងបាទប្រុសដែលរៀនថាទី6បងប្អូនរៀនថាទី6បងប្អូនបានទស្សនានៅវីដេអូមុនហើយគឺបាទវីដេអូហ្នឹងគឺខ្ញុំបានថតជាគាត់ខ្លះខ្លះដែរដែលសារខ្ញុំអត់បានសភាពផ្ទាល់ដល់សារខ្ញុំចាប់កាន់កាមេរ៉ាអញ្ចឹងខ្ញុំចាប់មកដូចជួយមកទិញកង់ទិញឲ្យបងប្អូនដល់ដល់ឲ្យទិញកង់ពួកតែតម្លើងកង់បាក់កង់ថ្លៃ130ដុល្លារចេះមើលអត់ចេះមើលម៉ោងហ្នឹងអត់ចេះមើលអត់ហ្នឹងតម្លើងទៅហើយបងកង់ថ្មីហ្នឹងបងកង់ថ្មីអូយើងលេងថាទៅតែសិនอ
បាទចុះទៅពេលលុយលុយរាល់ហើយនៅសោបទៀតបាទតាមទៅលុយកាក់យ៉ាបកទៀតបងយោបោះឲ្យបាច់ចោះតម្លៃតាមទៀតមកឲ្យទៀតមកបោះឲ្យអូមែនជួយប៉ះលេខរបស់ថោនឹងប៉ះបាច់ចោះថ្លៃ Facebook $10ឲ្យចោះឲ្យញ៉ាំអូខ្ញុំគិតថ្លៃវិញខ្ញុំបោះញ៉ាំអានេះរបស់បុរាណណាមិនទិញបានទេណាទឹកស្នោសុនស្រីណាអូសុំវិញចាំអត់មានអីយកទៅបានតើចាយកទៅហេខ្ញុំគាត់មកគាត់ធ្វើអោនអត់មានតែគាត់ចង់បានបែបបុរាណនេះស្លឹកស្នោតមានទេតតានេះចេះចាក់បានចេះចាក់តបុរាណមកក្មេងទៅចេះចាក់ទេអូគាត់អងអត់ទេអរធម្មតាបានទេពូមិនអត់ទេហើយណាដល់យកមិនគាត់ចាំបាទហើយពេលទៅទៅណាពេលខ្ញុំទៅស្រុកទៅខ្ញុំកន្លងគាត់ញាក់ទូចញាក់ធំគាត់ទៅកាក់អង្គុយកាក់ដេដៃឲ្យគេបាត់បានមកមកទៅញ៉ៃមកអត់ទេមែនដែរអត់ទេគាត់ខ្ញុំស្រឡាញ់គាត់ដែរព្រមញ៉ាំយកមកណាប៉ុន្តែអាចឆាតអូចំណាំឆាតអាផ្លិតនោះបត់ក៏ជួយចាអត់ទេធ្ងន់អានេះបកលហើយហើយស្រាលណាស់យោធនាស្រួលកុំអត់មានអ្នកមានទេនេះជួយអូអូកណ្ដងអូខ្ញុំកាន់ទៅជឹងគេសួរខ្ញុំចំនៅសល់អត់ដឹងដែរខ្ញុំពួរទៅស្រុកខ្ញុំផ្នែកខ្មែរខ្ញុំគាត់អង្គុយចាក់ដៃឲ្យគាត់ថាខ្ញុំចូលចិត្តចឹងគាត់មកខ្ញុំថាខ្ញុំយកទូចតិចធំខ្ញុំធ្ងន់បាក់បោះថាមានទូចទៀតគាត់ថាទូចទូចទៅរស់ស្កណោតពីផ្ទះគេខ្ញុំអង្គុយដេកដៃមិនបានគាត់សោភ័ណ្ឌគាត់សោភ័ណ្ឌឈ្មោះមកប្រុសមកកណោមកដាក់ដាក់គាត់ម៉ែខ្ញុំចឹងស្គាល់គាត់តែលើខូចហើយចង់តកែតែហ្នឹងខ្ញុំជាតាមឡានគ្រប់កន្លែងខ្ញុំជាទៅពេលទៅណាខ្ញុំបាននេះគេថាអូនៅសល់ផលិតបុរាណហ្នឹងដែរគេថាខ្ញុំចិត្តអញ្ចឹងអ៊ុខបបាទសំតូចញោមសំតូចញោមបានទេអូមានលុយណាប់ទៅតាមឯឡានដូដុល្លារណាគិតតិចមកមានដុល្លារណាប់ឲ្យខ្ញុំខាងសុខខ្ញុំបើថាខ្ញុំទៅឆាយមកមានលុយគ្រប់ដែរមានគ្រប់ដែរហ្មងមានគ្រប់ណាអាគ្រប់ផងហ្នឹងអាទៅ10ដុល្លារហ្នឹងដូរីសិនដូរីមកនេះឆានដែរមើលនឹង2ឡាកឡាស់នោះលេខឆានជាងអូខេលេខឆានចាំទៅគូខាងនោះឆាកៅឆាតែឲ្យស្រាស្រួលកម្មទៀតតែមិនគាត់ឲ្យចំណេញគ្រប់បារខ្ញុំរត់ទិញដែរអានេះបើនេះអត់ចេះអត់ចេះចាក់អេចឹងធ្លាយតែប្រើកម្លាំងខ្លាំងអាជ្ញាបដាមួយស្រួយខ្ញុំថានៅមានអវ័នមានអាតែបាត់ឆានេះក៏អត់យកចោលទឹកជាងឲ្យពិបាកកម្មទៀតវាទូចចោលគាត់មានណាចាស្រាឲ្យខ្យល់បានខ្លាំងទៀតងាយរអីគេបាត់អូនហើយខ្លាំងមានណាបាទមែនណាវាអត់មានដូចអាផ្លិតយើងធម្មតាឲ្យស្រាលអ្នកតែមកអានេះសោះអឺយើងមានយើងមកពីណាទៀតពេលតាមទៀតយើងមានអានេះអត់មិនអឺអាអត់ទេញាអាហ្នឹងមកយ៉ាម្នាក់បងម្នាក់ម្នាក់បើសរីគេនិយមជាសរីអានេះគេនិយមជាបើបើកូនផ្សេងទូទូពីចាប់បានធ្វើ
ឲ្យបានច្រើនម៉ូតអញ្ចឹងណាបងពួកស្រីវិញប៉ុណ្ណេះគេជីពួកដឹងនឹងធំហ្នឹងតោនឹងធំហើយក៏ចែកជូនដល់ចំណេះសំណុំចំណូលនោះនោះក៏ពុកចាំទៅចែកមកឲ្យគេនេះសួរដល់មិនក៏ទិញឲ្យអូននេះអាអូនគាត់នៅណាអូនហ្នឹងបងអូននេះមានគៀបម្ដងគៀបម្ដងកន្លែងស្រីគេពុនតរិកាម្ដងពុនតរិកាម្ដាយរកចៅហើយមកដល់មួយឪជាងផ្សារដែរហើយពួកខ្ញុំយកគាត់មកផ្សារធ្វើកន្លែងធំទឹកដល់ពេលរៀនដូចចំណេះខំរៀនដូចចំណេះតូចសួរនាំទៅនិយាយថាគាត់មានបន្ទុកកូន13ដល់ពូមានតែចិត្តរោកម្មវិធីតាតរៀនតរៀនតរៀនខ្ញុំលក់ដល់ថ្ងៃបើមានបានតែដូចគ្រូសានគាត់យកឲ្យគុំសិស្សសាលាទាំង2 3 5ទាំងបានគាត់ថ្ងៃគេទៅឲ្យពីអត់ហ្នឹងបាទខ្ញុំនិយាយទៅចូលវាចូលល្អវាសល់ល្អចាអាហ្នឹងមានតែប៉ុណ្្នឹងឯងមនុស្សល្អជាងនឹងមានតែលើកវិញតែលក់ប្រូអស់ល្អទៅនឹងឯងនោះមកវាតែរបស់ចិនឯងចង់នេះយ៉ាងណាមកគាត់នៅតែមានខ្លះហើយក្រុមអានេះគូយកដែរណាអូនដូចមិនអីទេអូនតែចាក់ដែរយកទេអូនយកអត់យកប្រមាក់ទៅចាក់ប្រមាក់ទៅទៅរកកន្លែងទេមានអ្នកលួចទេពូប៉ះនពូដាក់ពូឲ្យមួយតាមណាណានោះហ៎នៅសក់យើងនៅចិត្តនេះមិនបាច់ទិញសោទេនំកំពូលចាក់ទៅបែកខាងកង់ទេអត់ទេសក់ពូແມ່ນແລ້ວພຸ້ນແດ່ລັດລອຍແດ່ບາຍໃສ່ແດ່ແມ່ນແດ່ຊິເຮົາໃສ່ລອຍແດ່ຕຶກຈັກອັນອີ່ພວກນີ້ຫມໍດູຈິງບໍ່ຈັ່ງເອົາຈ້າດູຈິງແອມໃຫ້ສົບຍົ້ມສົມລໍມີ100ໂດລາໂດນາໃສ່ຍົ້ມ100ຈະດູເກໃຫ້ອັນອີ່ອັນອີ່ພຸ້ນໃດຢູ່ມີຫັບລົມຈ້າອັນໃດຈັ່ງມາຄຸຍລອຍຢູ່ພຸ້ນຈິງຫັ້ນລະຍົ້ມຈິງໂຄດເດຍົ້ມຂາຍຕາຍຈິງຍົ້ມສູ້ດໍາແລະເກລອຍເກຊິບາດລະបាទឡើយបងប្អូននៅទិញហើយហើយកង់ហើយជ្រាបរួចហើយនេះខ្ញុំដឹកទៅបាទទៅកន្លែងប៉ាអូនណាហើយប៉ាអូនកំពុងធ្វើនេះបងប្អូនធ្វើផ្សារដែកបាទផ្សារដែកនៅផ្ទះទៅហូលណាគាត់ធ្វើនៅស្តែនទឹកបាទកំពុងរៀបចំយ៉ាចាប់ដៃមួយទៀតអូពូទៅវិជ្ជាគ្រូអត់មានអត់ស្រីបាយខ្ញុំអត់ស្រីបងអញ្ចឹងមកបាទទៅពូរៀបចំយើងដាក់លើឡានចងខ្សែយើងមានហើយដាក់លើឡានត្រយទៅរួយអមនេះឯងរួយអូកសាបាទចងខ្សែអត់ចងតិចដល់កុំឲ្យវាល្អិនអាឡត់ហើយដួលហ៎ហើយដួលមកយើងរបកឆ្នាំបកឆ្នាំថ្មីផងរបកឆ្នាំអស់ហើយចងតិចទៅពូគាត់ក៏មកដួលមកខាងនេះបាទខាងនោះវាមិនដួលទៅទេមិន
មិនចូលតែលើចង់ទៀតតិចដែរពូទៅចង់ទួបដែរពូចង់ទួនេះដែរតើពូទីទៅខាងនោះទៅប្រហែលនេះវាអត់វាវាដែរដូចទៅខាងនោះហ៎បាទឥឡូវយើងត្រូវធ្វើដំណើរទៅមុខទៀតបងប្អូនចឹងបាទទៅផ្ទះបាទឡើងប៉ាអូនកំពុងធ្វើផ្សារនៅដែកបាទបន្ទាប់ពីក្រោយមកមកផ្សារស្រីសុភ័ណ្ឌតិចមកទិញបង្អែមដល់ហើយណាដល់ផ្សារស្រីសុភ័ណ្ឌហើយចាស្ដានស្ទះអត់មកទិញបង្អែមនេះពួកគេដូចខ្លួនតែទីកាហើយយើងឈប់ត្រាស់ឲ្យពូយុសាយើងទៅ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 ផ្លូវគេចាំនេះជិះចូលបេនឡានសិនចឹងបាទយើងតាមរងវាដាក់មកបានមិនបានចេញមកលំមដូចយើងយើងដាក់អាប់ឡាតិចបាក់អែសិនបាទនេះមួយមកទៀតកានេះម៉ាត់ជាមួយហ្នឹងហើយយើងខ្មែងខ្មែងយកហ្នឹងទៀងឆាជៀងហ្នឹងគាត់យើងយកហ្នឹងយក2ដល់អានោះឆាប់សាបអានោះហូបទៅឆាប់សាគេលីគេលីស្គាល់អត់ណូចាំបានខ្ញុំមកទេស្គាល់គេលីសុំឲ្យដាក់ខ្ញុំតើតើអត់ឃើញចឹងតើតើចឹងអូពីពីបងមិនឃើញសម្រាប់សាបទៅក៏ហូបឯកើតដែរយកមកក្នុងណាទៅចឹងក្នុងទៅតែដែរខ្ញុំដែររត់ឃើញបានមានហ្នឹងសាបយកនេះមួយយោយយោខាជាងហ្នឹងតោះដាក់មកដាក់មួយហ្នឹងដាក់ទីផ្អែមញ៉ាំហើយញ៉ាំហើយអីរកសិនមិនយកចូលហ្នឹងញ៉ាំអូនញ៉ាំហើយអូនយកផ្អែមហើយវិញមើលផ្អែមមិនច្រើនមកទេយកញ៉ាំហើយទៅយកយក5គីមួយដែរពូខ្វះហ្នឹងវ៉ាន់តាគេវ៉ាជាងមួយហើយពូមួយអានឹងលោតពូលោតនេះលោតស្វាត់អានេះបាទនោះវាខុសពណ៌អានេះខុសគ្នាពូម្សៅខុសគ្នាដែរពូម្សៅពណ៌ម្សៅនេះចាចាអានេះគឺចាអានេះគឺការត្រៃស្ពាន់របស់មកការត្រៃស្ពាន់បាទខ្ញុំអានេះមួយម៉ាណីតនេះ1000ឯងអូននៅរឹកបាយអូននេះក៏យកនោះទៅចូលចូលនេះខ្ញុំមើលឡានមើលឡានក៏មកមើលឲ្យនេះអានេះយកនេះអានឹងសំខ្យាបាយសំខ្យាហើយអានេះឆ្កាញ់ទៅហូបសំខ្យាមួយមួយសំខ្យាតើមិនណាឆ្កាញ់ជាងនេះឆ្កាញ់សំខ្យាយកពីនឹងមិនអូននេះប៉ែប៉ែនេះជួយលេងកាពេដៃឃាវដៃឃាវយកដៃឃាវដែរនិយាយខ្លាំងបងរត់ទៅណាអូនអូនហូបបាយអូនអើយទិញលោតដែរអូនយកលោតខ្ញុំលោតខ្ញុំថែមមួយទៀតលោតអូនដាក់ជុំនេះមកមកអូនណាយើងយកនេះបាទខ្ញុំថែមលោតមួយទៀតមកអូឆ្នាំមួយដែរគិនក៏អត់ធំថែមជាតិបាទចូលទៅថែមប្រូតេអ៊ីនហូបឯកាជាតិប្រូតេអ៊ីនមានដៃហូចតិចជាតិអីទៀតណាយកទៀតនេះយកទៀតនេះទៅហ្នឹងហើយអូនមកបានហ្នឹងអាចចូលភេរឬក៏មិនខ្ញុំយកសង់ខ្ញុំទៀតខ្ញុំហូបស្រាវហងទៅ
ដឹងណាណានោះបាទវិញចាញ់មួយបោះបត់មួយបោះយូរមួយចុះផ្សារជាងអីទៀតមានផ្សារជាងទៀតយកខាងនោះមួយប៉ុណ្ណោះហើយមួយទៀតឬផ្សេងគ្នាចុះមួយគ្នាតើចុះហ្នឹងចុះតែជាងដាក់តិចតិចអត់មានអីតិចតិចជាងហ៎តែមកគេដាក់ទុកមកជាង2ដែរណាជាង2ដែរពីរយើងតែងតែទៅអត់គាត់ថាខាង2ស្អាតដែរដូចមានអីតិចតិចមានអីតិចតិចអូនញ៉ាំប៉ុណ្ណឹងឯងអូនបាទតែយើងចាំយើងនេះយើងនេះហើយយើងមកមុនហើយគេស្រស់ហើយអស់ហើយចាំឡើងចាំខាត់ឆាត់វាក្តៅអូសេរីឆាត់ទៅបាទចាំដៃអាចចែកសំខាន់ក្រោមមួយទៀតនេះយើងជឿជឿពីរនាក់ណាជឿពីរនាក់ណាជឿពីរនេះគាត់យកបាយកោតមួយយកបែមពោតណាយកយកពោតដល់គាត់និយាយទៀតចានឹងបាទបងអានឹងអានឹងវាតាបងពូយយទៀតបាទឲ្យលុយគេនៅតន់ឲ្យផងបងលុយគ្រប់អត់គ្រប់យោសាក់ដុល្លារមិនគ្រប់មិនអត់ទៅធំមកគាត់បាក់អាប់អស់ម៉ានអាខ្នែអស់ម៉ានអស់4000ពូមករៀលទេបាទនឹងបាទនឹងអាប់មកវិញ1000ខ្ញុំវិញលក់ហើយបងអូខេបងម៉េចក៏តែម៉េចអូថែមតែប្របាត់ព្រីឈើអត់ធ្វើមួយព្រីឈើណាអីទៀតនៅដាក់ទាជាងណៅចង់បានស្របប្រេមមួយទៅដល់ដាច់ដាច់ទៅដាច់ទេផងនៅទីនេះមិនទាជាងណៅទាគេជាងពងច្រកអូបោតអូសុំទៀតពីថៅអត់បានមានស្គរថាសាបណាហូបមិនកើតផលដែរដល់បែរទៅផ្ទះណែអស់ម៉ានអស់6 ចាំបងណាចុះពូនចឹងពូនណានេះពូនអស់មិនធ្លាក់ទៅឡោះ16បង16អានេះមិនមកធុងមកថងមិនចាន2000មកផ្អ2000ចាហើយព្រីដាក់មួយបានព្រីបានចុះឲ្យ3នេះសោះចុះអញ្ចឹងវាទៅហងវា2ហើយអញ្ចឹងវាចឹងបានមកថង3ប ាទខ្ញុំទៅទៅនៅហោបងខ្ញុំទៅតាមទីហោបាទតាមឯងទៅស្កាន់ទៅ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 ទអត់អីអត់តើលុយឯងអត់ផាត់ឲ្យលុយហើយថង1000ណាបងអាក្របទេក្របបាត់អត់ក្តាស់10ដុល្លារបងជុំ50000ហ្នឹងណាមើលក្របបាត់50000
3 3 500ក្របបាត់គឺថែមណា5000នេះមើលគ្រូណូវ៉ាមានក្រាប់5000អត់ជួយមានដែរជួយរាប់ទេចាអត់បានដាក់ស្រួលមួយក្រាស់ 10000 បាត់ទៅស្រួលបាច់វាឆ្ងាយលោកសោសោប៉ុន្មានលេ4000 4000ដាក់ខ្ញុំ2យកទៅហូបផ្ទះដាក់ស្អីគេមកដាក់យកទៅផាសេទៅតកជិះជិះយកលោត1និងអែមមួយទៀតហ្នឹងណាណានេះនេះទៅសាប់អែមសាប់សាប់អែមវាទឹកកបាក់ដាក់តកយូរអញ្ចឹងលោតអញ្ចឹងលោតអត់ហ្នឹងលោតលោតនេះគាត់ដាក់តកអានេះមិនដាច់ឆ្ងាញ់ហ្នឹងតែជាត្រង់ដាក់នឹងមួយទៀតហ្នឹងពីរនេះហ្នឹងអពីនេះមកលោតមួយណានឹងមួយមកនឹងយកទៅដាក់ទូតកោទៅមានតិចទាំងអស់នឹងអត់ចានេះយកតកោអត់បងដាក់ទូតកោអានឹងបាច់ហ្នឹងណាអានឹងយកដាក់ផ្ទះខ្ញុំអត់ទេបាទដាក់ទូតកោបាទនឹងយូរដែរអេដល់ងាយបានទៅព្រោះជាងខ្ញុំទិញទុកឲ្យទៅដែរកោប្អូនមកដល់ងាយអត់ទេធានាលើកគុណភាពធានាបើទៅប្អូនគឺដល់ប្អូនអូនគឺត្រូវចោលទីក្រៅចឹងដល់ស្អីបាទអរគុណច្រើនបាទបាទទៅតោះបាទនេះបាទនឹងថងទៅច្រើនណាចាំកណ្ដាលនោះពូដល់ជុំវិញនឹងមើលបាទតោះបានចឹងអូខេអូព្រី500ទៀតសានរៃសផាន់មកដល់មុខសាបាទបានហើយពូយល់ទេទៅដល់ដាក់ក្នុងឡានដល់ហើយឡានសិនបងប្អូននេះផ្លាស់ឈើក៏មានមុខមួយផ្សេងបាទឥឡូវមកដល់ផ្ទះហើយផ្ទះជាងដែរបាទផ្ទះមានតែជាងផ្ទះនេះមានចាក់តែកាត់តែចង់ហើយអីទឹកស្កយបាទនាយកូនបាទកូនជាងជាងហ្នឹងបាទតែទីកង់មកកង់លើតែបាទបាទនេះធំជាងគេហ្នឹងបាទអាយុដល់ហើយអាយុ30ឆ្នាំហ្នឹងនេះទឹកយកឲ្យប៉ាចាពីនេះជាងខ្ញុំទៅថានៃចាំខ្ញុំយូរមិនក៏មិនឃើញតែបានណាខ្លះទេណាទីអាមផងផងតែលើរៀនណាក់ទីម៉ាណែកូនទី6អាណាក់ទី6នេះបោះណែបាយទៅស្កអស់មួយបាត់ហើយមើលនឹងអត់អីទេបាយទៅដាក់តិចទេណាដឹងម៉ានឡើយជួនទៅដាក់ណាថាទុករើសដាក់វិញបាទដឹងម៉ានឡើយប្រហែលក៏ប្រហែលតែមួយនឹងដែរប្រហែលនេះឡងអីអបអូនពីនោះនៅផ្ទះនៅផ្ទះខ្លួនឯងតើហើយឯម៉ាក់ទៅបាត់ទៅអត់មានដែលមករមកអីទេអឺថោកកម្មអីទៅនេះនេះប្រាឲ្យដឹងហ៎មីងលឺណៃមីងម្នាក់នោះប្រាប់ថាប្រពន្ធនឹងរត់ចោលហើយចាំកូនបីជុំឯទៅបានមីងថាទៅហៅមើលឲ្យកង់មួយទៅជិះទៅរៀនញ៉ាំណាវាដល់ខ្វាត់ចូលផងនេះនាំចាស់លោកដែលកង់គេថាគេទៅសៃឲ្យសានឈ្មោះឲ្យទៀតអានេះណាគាត់ថាម៉េចគាត់ចាក់ឲ្យ
បងឲ្យអញឃើញអញចង់ចង់ក៏ឲ្យគាត់ចង់បានខ្ញុំរកតែញ៉ាំតែញ៉ាំអានេះគេម៉ៃគាត់ក៏ស្អាងនេះហេឡូពេញបានកង់ហើយនៅកង់លើឡាននៅលើឡាននេះតិចតិចជុំទៅផ្ទះ130ដុល្លារអូនេះបានថ្លៃបានមានលីបមួយគេតែញ៉ាំគេចេះតែតែញ៉ាំលីបមួយមួយដាក់លីបមួយមួយទៅទៅត្រូវទៅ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 បាយញ៉ាំរៀនទៅញ៉ាំមកណារៀនថ្នាក់ទី6អានឹងចូលមូលស្គាល់ហើយចូលចូលនេះនឹងហើយចូលមកញ៉ាំមកវិញតែញ៉ាំញ៉ាំនឹងញ៉ាំនឹងតកពូញ៉ាំនឹងឆាយអស់ញ៉ាំក្បប់តើតើយកប៉ាញ៉ាំទៀតយកកូនយកប៉ាទៅណោះយកប៉ាហើយយកញ៉ាំទៅក្នុងរបស់ណាយកញ៉ាំទៅតែយកប៉ាទៅណោះតោះមើលឡានជាទៅចឹងយកចាប់តោះចុះជួបណាគេទីប៉ាអូនពងធ្វើការខាងក្រៅអ่ะតោះជើងញ៉ាំបែមក្នុងសិនក៏ធ្វើការសិនតោះអូនធ្វើបែមតោះទៅក្នុងតោះញ៉ាំបែមសិនអូនញ៉ាំបែមហ៎មកបងចូលខ្លងពូអូនអាយស្រីនឹងអាយុ6ឆ្នាំបាទផង11វា13ហើយស្រីនឹង6ឆ្នាំហើយ6ឆ្នាំមកតាមតារាហើយនៅនឹងណាទៅតាទៅគេអត់មានទេអត់ដឹងយូរទេតាបានរៀនណាយាយជួយដល់បីទៀតខ្ញុំមកតាមទៅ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 ម៉ែអីក៏ចិត្តដាច់ដាច់ណាស់ទៅចោលខ្លួន
ួយប៉ាហីខំរៀនណាប៉ាខំរត់លេងចាប់ឡើង3ទៀតហើយយាយអាយុប៉ុន្មានហើយអាយាយធ្វើការអីដែរអត់ទេខំរៀនជួយលោកអ៊ំពេលប្រាក់ណាហើយលោកអ៊ំលោកអីលោកបាយលោកបាយទីនៅចិត្តផ្ទះហ្នឹងហីផ្ទះនឹងយើងនឹងនៅចិត្តយាយនឹងរឿងឆ្ងាយពីយាយចិត្តនេះហើយទៅរៀនសាលាឆ្ងាយហ៎ហើយបងអូនអាយុមិន10ហ្នឹងទៅរៀនជាមួយគ្នាទៅទៅរៀនបានពីអ្នកបងអូនយាយខំប្រដាំខំរៀនធំមកជួយប៉ាឲ្យរកការធ្វើឲ្យបានល្អល្អទេមិនរមអែទៅចោលឲ្យបាត់ទាំងលែងនឹកលែងនេះចេះទៅចោលកូនចង្កើតដាក់តែមិនដេកទេឃើញដាក់តែណែបាទហើយធ្វើម៉េចឥឡូវទៅផ្ទះតើចាំប៉ាទៅទៅមួយប៉ាឬក៏ទៅពូជូនទៅបានពូជូនទៅទៅនឹងឲ្យចាប់ជីឡានទៅអញ្ចឹងពីជូនឯងទៅជូនទៅផ្ទះបាទឆ្ងាយទេទេមិនឆ្ងាយណាចិត្តនេះដែរចូលទៅប៉ុនតនីគីផ្លោះភ្នំភ្នំជាំងមុខភ្នំជាំងអត់អីទេអញ្ចឹងពីជូនឯងបាទចាប់ចាប់អីតែចាប់នៅបាទបាទបាទរត់មកចង់បានកង់ដែរមែនទេរត់អត់ចេះជីជាកើតអត់ចេះជីជាកើតណាលោកផងជាបានដែរអត់ជីអូជីកើតអត់ជីរៀនទៅចេះហើយដែរជីតែចេះដាំបាយជាអីដែរនៅផ្ទះបរិញ្ញាយើងមើលនៅ315ឆ្នាំទៀតយើង810បាត់ហើយផ្លេចបើផ្លេចបើ5ឆ្នាំបាត់យើងធ្វើអីធ្វើអីខ្លួនយើងកើតហើយបានរៀនចេះទៅរកការរកអីធ្វើមកជួយចិញ្ចឹមប្អូនពីបាទៅជួយឲ្យបាបានធូរខ្លះទាំង3-4អ្នកតើមើលជាងសិនមិនលើផងមិនជាមិនមែនជាត្រាមិនមិនដល់ហើយមិនហ្នឹងទៅទៅមកកន្លែងបាទក្តៅអត់ទៅខ្ញុំកាប់មកហ្នឹងអូមកពីកន្លែងមកពូចកម្មរិទ្ធហ្នឹងហើយដល់ឆក់ជិះហ្នឹងដល់ឆក់ជិះបងអបាយខ្ញុំទៅលោកឡូហ្នឹងហ្នឹងឡូដែរឡូយកចុះដែរបាទខាងនេះបាទខាងនេះខាងនេះបាទដល់នេះតាំងចា
សំចាគឺចិត្តអញមិនទៅយកនៅណាផ្លែអីហើយអីចិត្តតែអីនឹងនេះឃើញដាក់នោះហ្នឹងពលពុតអានេះក៏អានេះតែគេលឿនលឿនហ្នឹងកោកតែកោកលឿនលឿនហ្នឹងហ្នឹងតែគេលឿនលឿនបងលឿនតបតបនេះមកពួកមកនេះមិនមកទេនេះទៅកែវិញនេះទីមកនេះនេះទៅពូអានេះអត់ថាអាយនេះទៅនេះជួយដែរយូសានចាំតែគិនតាតកអូននោះបែអាននឹងជួយដែរជួយដែរចាំកុំឲ្យនៅសាននេះមកប៉ែអែមប៉ិនជួយសុខភាពហើយមកវិញស្បាល់អរគុណដល់ជួយដែរប៉ាអូខកដែរមិនស្ដាប់ពេកអពុមកថាអែមទៅប៉ែអែមអត់ទំនងនំខ្ញុំលោកប្រែអានស្អាតលោកតែលោកប្រែអានខ្ញុំត្រឹមនំតែខ្ញុំនេះឆ្ងាញ់ណាស់ឡើងមកហើយតែខ្លួននេះអត់ស្រួលអីណាអត់អានពោះឈឺខ្ញុំទៅហេឡូហេឡូប្រែហេឡូប្រែហេឡូប្រែហេឡូប្រមBut from Cambodia. From Cambodia. Love from Cambodia. Mm. So. Get thanks to the crowd. Thanks. Nearly done in the crowd. And I'm going to go. They're getting so hope to move. I can't hold them. I don't vote again. Love them. លើកកំមុំចောက်វិញអីធ្វើពីម្សៅតាមីបាទអានេះខ្លាំងតែស្រីបាទអត់ទៅតតោទេនៅមើលវិញលេងមិនដាច់មិនដាច់ទេដល់នេះຕົកផ្លែសេះហើយញ៉ាំដាក់ទៀតអត់ធ្វើហូបហ្នឹងណាហូបផ្លែកុំនិយាយបាត់ទេមកនៅគេណាគុំដល់នៅគុំណានៅគេណាអត់ខ្វល់អត់ទេខ្លែអាយនោះខ្លែអាយពីនេះមួយដងពូបាត់ទៅចិត្តទៅណាគាត់ដាក់ទៅនេះទៅអានោះអានមកមើលពូកណាហូបសិនណាមកមើលទៅមកនេះមានឆានឡើងហ្នឹងមានឆានឡើងបាត់ទៅមានឆានច្រើនមានបាច់ជប៉ុនមានទៅចាក់នឹងកែវណាស់ហេឡើងយ៉ាងណាសក្រៅបាទនេះបានព្រមអូចូលមកបាទបាទតើបានចាក់ដល់ពូ
ពីរទៀតដល់ខាងទៀតដល់នៅពីរទៀតខាងទៀតដល់នេះទៅទៀតតាមពុទ្ធលោកនេះអង្គត្រូវសំខាន់ពុទ្ធលោកហើយនេះណែតែឃីវណាគុំបានការលើកឈិនពូបាទតាមការលើកឈិនមកលុបឈិនបានធម្មតាអូជិតឈិនយេអរិយថែមទៅវិញចាវិញចាលើកកអឺយឺតយឺតយឺតធាក់ដល់អាយខ្ញុំមិនអីមិនតែជិះតបមូលមូលកណ្ដាលខាងមិនមានស្រួយកណ្ដាលណាអត់ទេមួយតែណាណាទីតែនេះបាននេះនេះមួយទៅខាងនេះខាងហោនេះទៅខាងពីទៅណាមកអញ្ចឹងក៏តែដែរពីទៅអោចាប់ពីតែមកបច្ចេកទេសមិនតែពីហ្នឹងហើយទៅសុំតាមគេលោកឯងចូលតែចឹងទៅអោយខ្ញុំអត់ចឹងខ្ញុំចឹងក៏មានហ្នឹងគេក៏អត់ដូចខ្ញុំអើយខ្ញុំចឹងអោយដល់5000មិនអោយតើអត់ទេប្រឡងអោយចឹងអោយបាទអត់ទេថែមប៉ុនបានថែមប៉ុនដុល្លារចូលតែបាទបាល់អោយយើងឲ្យអោយទេគួរតែតែចាំបានលេចាំអោយគូកណ្ដាលធ្វើហៀវអូនេះនេះទៀតមិនចាំតើថែមទៀតអត់ថែមចាំទៀតទេថែមទៀតយកណាស់វាបានសួរអត់ឲ្យធំដាក់ឲ្យពេញកែវចាក់នេះបាទបាទឲ្យលើគ្រូបាទតាំងថែមទៀតដល់ខ្ញុំតែគ្រូតែខ្ញុំមកគុំដែរខ្ញុំតែមួយទៀតបាទខ្ញុំខ្ញុំសង់ចានថាទិញម្ហូបទៀតប៉ុន្តែខ្ញុំទុកឲ្យវាស្រក់ទៅចាំបាទសង់ចានបាទដល់ចូលខោបាទទុកសិនសំខាន់លោតមួយទៀតលោតហ្នឹងណាគេណាស់ទេណាស់គេខ្ញុំមានមួយទេអាអូនមួយអូនមួយបាយទៅខាងនេះឡើងតែឡើងយ៉ាងនេះតាមវិញចាំជិតនោះវិញស្អីបាទតែប៊ូសាហ្នឹងទៅអរបងប្អូនមើលនៅខាងបងប្អូនពូនៅខាងកូននៃបានឃើញអត់បានបានយល់ចាស់ចាស់ពូបាយមកទៅបាទនៅមើលមកទេលោកពូដាវវិញចឹងបាទខ្ញុំអត់ទេពូមើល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 ចាំមួយហាហាមើលមើលណាអាទៅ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 ពូទេខ្លាំងទៅទៅទៅចាំនេះមួយអំតែបានអូទេឡើយដាក់ខ្លួនឯងវ៉ាអស់ហើយឡើយខ្ញុំអស់សមានគូបើទៅបាទអត់ដាក់ដងស្ដាយហូរដាក់ដងមិញយឺតដូចយ៉ាងហ្នឹងបាទពូបានឆ្នាដល់ពូខ្ញុំសុបាយចិត្តព្រោះលបាល់ពូបានឆ្នាពូមានកលាំងទៅមកពូខ្ញុំដែរវិញបញ្ញាមានកលាំងអត់ប្រយោជន៍ទេនឹងមិនក៏មកមានអ្នកផកឲ្យជីកង់ទៅហ៎អ
អាកងមិនយកទៅយើងមួយ14បាទឡូវឲ្យអូនជីកងឡូវជីកងនៅណាម្ដងជីដល់លើនេះសាក់សាក់តែមើលជីខ្ញុំស្អាតណាស់ហៀនអូអូខេបងថាត្រូនមួយបាទឡូវលាក់កងចោះសិនរត់មិនអីចង់ជីអត់ឲ្យជីក្រោយឲ្យជីមកវិញជីក្រោយហ៎អានមានធ្វើដៃកាំងបើនេះវាធ្វើដៃកាំងក្រោយហើយវាឈរហ្នឹងអានឹងគេតឲ្យប៉ាផ្សាឲ្យតចំខ្សែភ្លើងដល់ណាតាមនេះណាខ្សែភ្លើងចង់ហោះទៀតទៀតផងបាទមិនដឹងមកជីតខាងមុខទេតកណាក៏បានណាធ្វើស្ទាយជីមកគេតមួយទៀតបាទលើកចាំមកជួយលើកនេះអូនជួយលើកផងបែរទេអូនឯងក៏តបតំស្អាតណាពុកឃីវពុកគេអត់ដឹងថា130ដុល្លារពុកគេបាទទៅពុកឯងតោះដល់សាក់ជីធ្វើមើលជីមើលសិនមិនតែមិនមិនសាក់ជីខ្លួនឯងសិនមើលសាក់ជីខ្លួនឯងសិនមើលវាវាទោះទោះខុសត្រង់ណាលើកលើកកែបតិចកែបលើកតិចចុះនេះប៉ុណ្ណេះហ្មងហេអូនជីមើលទោះទោះខុសអត់មើលសាក់តិចមកមកយ៉ាជាបានតម្លៃឯងមិញអីទៅកើតតែនេះហ្នឹងទៅរៀនឯកជនមួយបាទកំឡោតើមានថ្ងៃអត់ហើយសំសេរីមើលមានលេខមានអូនសាច់ជីមកស្រួលហ្នឹងដាក់លេខមានបើភ្លើងរៀបបើភ្លើងអូនអត់ចាអូនចាខ្លួនឯងចាអានេះភ្លើងអត់មានទេអានេះមានភ្លឺទេមិត្តខោយអត់ No ណាដាក់Thank you.